សូមស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីលុយ9កាលពីសប្ដាហ៍មុនរជនលុយ9របស់យើងបានទៅដល់ខេត្តកំពង់ចាមយើងឃើញថាមានមិត្តយុវវ័យក៏ដូចជាទស្សនិកជនចូលរួមច្រើនកកកមែនទែនសម្រាប់សប្ដាហ៍នេះចំពោះទស្សនិកជនដែលពុំបានតាមដានទស្សនាកាលពីសប្ដាហ៍មុនអំពីរជនលុយ9របស់យើងយើងនឹងទៅមើលសកម្មភាពនៅទីនោះឡើងវិញម្ដងទៀតទាំងអស់គ្នាច្រានបានមកចូលរួមការប្រកួតច្រៀងរាំតែមានតែមួយក្រុមទេដែលនឹងទទួលបានជ័យជំនះទស្សនិកជនរបស់យើងបានផ្ញើរូបភាពច្នៃប្រឌិតផ្សេងផ្សេងមកកម្មវិធីរបស់យើងខ្ញុំគិតថាមិត្តរបស់ខ្ញុំពិតជាលយឃើញទេមនុស្សស្រីក៏ហាត់តៃក្វាន់ដូបានដែរមិនអញ្ចឹងទេរូបនេះគឺផ្ញើដល់អាតាបេះដូងខ្មែរពិតជាមានភាពច្នៃប្រឌិតមែនរូបនេះផ្ញើដោយប៉ុនពិសិដ្ឋដែលមកពីខេត្តសៀមរាបមិត្តភក្តិគាត់ពិតជាលុយរូបនេះផ្ញើដោយថៃសេរីវុឌ្ឍដែលមកពីខេត្តបាត់ដំបងហើយការវិសាប់តាមមុនណាយើងក៏មានការសម្ដែង3ដុល្លារបំផុតផងដែរសម្រាប់ឲ្យទស្សនិកជនទាំងអស់គ្នាធ្វើការបោះឆ្នោតឥឡូវនេះយើងទៅមើលការសម្ដែងទាំង3នោះម្ដងទៀតទាំងអស់គ្នាលួនតាលុយគួយឯណែគាត់ទេម្ដាយបើពួកសាប់អួយមកអត់ចូលសឹកទៅខ្លួនអើទូលមិនព្រះយេស៊ូវដល់ទូលបើទូលយូរទៅឯណាទៅឯណាយកអ្នកខ្ញុំចុកដាក់ក្នុងវត្តាខ្ញុំចុកតួខ្ញុំកលកាដល់ពេលដែលយើងត្រូវស្វែងរកអ្នកដែលឈ្នះហើយអ្នកដែលមានទេពសល់ល្អជាងគេទទួលបានការគ្រប់គ្រងច្រើនជាងគេហើយអ្នកដែលឈ្នះនឹងទទួលបានការឧបត្ថម្ភដែលមានតម្លៃស្មើនឹងទឹកប្រាក់200,000រៀលដើម្បីយកអាវុធសហគមន៍ដែលគាត់នោះនៅហៅពីស្អីបាទលោកញាតួចាហើយចឹងយើងចាំថាថ្ងៃមុនយើងបានចូលរួមជាមួយនឹងរថយន្តលោ9ចូលរួមការប្រកួតអូបាទចាំដែរលោកចឹងប្រាប់ថាការដែលយើងប្រកួតថ្ងៃមុនហ្នឹងគឺទទួលបានលេខ1ចាបងចាជើងចង់សួរថាពេលដែលយើងទទួលបានលេខ1ហ្នឹងគឺយើងទទួលបានការឧបត្ថម្ភដែលមានតម្លៃស្មើនឹងទឹកប្រាក់200,000រៀលតើយើងនឹងយកធ្វើអីគេដែរខ្ញុំនឹងយកទៅជួយមកមកពេញពេញទៅត្រឲ្យហ្នឹងបងចាចឹងសូមជូនពរពិសីហើយនឹងក្រុមទាំងមូលណាចាចំពោះទស្សនិកជនក៏ដូចជាមិត្តមិត្តយុវវ័យទាំងអស់គ្នាដែលមានទេពកោសល្យក្នុងការច្រៀងការរាំការសម្ដែងការតែងកំណាប់និងអ្វីដែលពិសេសផ្សេងផ្សេងទៀតកុំភ្លេចចូលរួមដើម្បីបង្ហាញពីទេពកោសល្យទាំងអស់នោះមកកាន់កម្មវិធីរបស់យើងហើយអ្នកដែលឈ្នះនឹងទទួលបានការឧបត្ថម្ភដែលមានតម្លៃស្មើនឹង200,000រៀលដើម្បីយកអាវុធសហគមន៍តែគាត់នោះនៅផងដែរកម្មវិធីលុយ9របស់យើងតែនាំអារម្មណ៍ទស្សនិកជនឲ្យសប្បាយរីករាយក៏ដូចជាបង្ហាញសមត្ថភាពពិសេសពីមិត្តយុវវ័យរបស់យើងនៅទូទាំងប្រទេសកម្ពុជាហើយនៅរយៈពេលនេះគឺរដ្ឋតែអស់ចាពីក្រមទេពសយុទ្ធដែលពួកគាត់មានបទថ្មីមួយនឹងចូលរួមសម្ដែងនៅក្នុងកម្មវិធីរបស់យើងខ្ញុំមកពិតជាអត់អាចទៅទាំងរួមចាំបានទេអញ្ចឹងទស្សនាទាំងអស់គ្នាក្រុមយើងលុយតន្ត្រីយើងលុយហើយនេះគឺលុយ9 You try to You burn down the whole world You just stand to blow by Like the lion of people We'll be right back.
ពលាដែលរន្ធត់និងគួរចាប់អារម្មណ៍ដែលទស្សនិកជនកំពុងរងចាំឥឡូវបានមកដល់ហើយគឺជាកម្មវិធីលោយ9 Super Hero ដែលកម្មវិធីរបស់យើងបានសម្រិតសម្រាំងយុវវ័យមកពីគ្រប់តំបន់នៅទូទាំងប្រទេសដែលពួកគាត់មាន3ក្រុមដែលក្នុងមួយក្រុមមាន3នាក់ហើយពួកគាត់ជាអ្នកណាចង់ដឹងថាពួកគាត់មកពីណាខ្លះហើយពួកគាត់ចូលរួមក្នុងកម្មវិធីរបស់យើងមានភាពតស៊ូនិងជំនះនៅឧបសគ្គយ៉ាងណាខ្លះអញ្ចឹងយើងទៅមើលវីដេអូរបស់គាត់ទាំងអស់គ្នាទោះបីជាការប្រកួតប្រជែងនេះគឺជាទីកន្លែងដែលខ្ញុំមិនធ្លាប់ស្គាល់ពីមុនក៏ដោយឬស្គាល់មិនសូវច្បាស់ក៏ដោយក៏ខ្ញុំមានភាពជឿជាក់ព្រោះខ្ញុំគិតថាក្រុមរបស់ខ្ញុំនឹងមាននរណាម្នាក់ស្គាល់ច្បាស់ជាងខ្ញុំទៀតខ្ញុំបានឈ្មោះម៉ៃម៉មមកពីខេត្តកំពង់ចាមការប្រកួតប្រជែងហៅទឹកប្រកួតបាល់ស្កេតប្រកួតបាល់ទាត់ប្រកួតវាយសីហើយវាយកូនគោលកីឡាអីក៏ខ្ញុំអាចលេងបានខ្ញុំឈ្មោះធីរ៉ាខ្ញុំមកពីខេត្តស្ទឹងត្រែងកត្តាដែលខ្ញុំនឹងនាំយកជួយដល់ក្រុមនាងខ្ញុំបានជោគជ័យទីមួយគឺការលើកទឹកចិត្តហើយនិងការសហគ្នាល្អចំពោះក្រុមដែលមានការសាមគ្គីគ្នាចំណុចសំខាន់ហ្នឹងគឺមិនត្រូវបោះបង់ឬក៏បាក់ទឹកចិត្តអំពីដែលកំពុងប្រកួតទេចាសសួស្ដីនាងខ្ញុំឈ្មោះវណ្ណាមកពីខាងក្រុងប្រស័យនុទីក្រុងភ្នំពេញធំហើយខ្ញុំអត់អាចស្គាល់គ្រប់ទីកន្លែងទាំងអស់ទេបើសិនជាយើងរំមិនឃើញយើងមិនត្រូវអត់សង្ឃឹមទេត្រូវស្វែងរកសួរអ្នកម៉ូតូឌុបសួរណាក៏ដោយអាចគាត់អាចផ្ដល់ចម្លើយឲ្យយើងទៅរកដល់ទីតាំងនឹងបាននៅពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យខេត្តកំពង់ចាមខ្ញុំអត់ស្គាល់ទេប៉ុន្តែខ្ញុំមករកខេត្តឃើញគឺខ្ញុំជិះឡានឈ្នួលមកដល់កំពង់ចាមហើយខ្ញុំបានស្វែងរកសាលាហើយខ្ញុំក៏បានដាក់ពាក្យប្រឡងឥឡូវនេះគឺខ្ញុំបានរៀនដល់ឆ្នាំទី2ហើយអានេះគឺជាជោគជ័យរបស់ខ្ញុំមួយទៀតខ្ញុំមានការតាំងចិត្តមួយខ្ញុំនឹងយកជ័យជំនះតរបានបាទខ្ញុំឈ្មោះហ៊ីនសុជាតិខ្ញុំមកពីខេត្តស្ទឹងត្រែងខ្ញុំបកកែខាងចំណេះដឹងទូទៅក៏ដូចជាបកកែស្គាល់ផ្លូវហើយអាចស្មនឹងអាកាសធាតុក៏ដូចជាការលំបាកផ្សេងផ្សេងហើយខ្ញុំបកកែរត់បកកែដើរហើយខ្ញុំគិតថាខ្ញុំអាចជំនះអីបានទាំងអស់ឲ្យតែខ្ញុំតាំងចិត្តខ្ញុំឈ្មោះលេងឡែនមកពីតំបន់ដាច់ស្រយាលនៃខេត្តកំពង់ចាមខ្ញុំមានការភាពតការតស៊ូហើយនឹងអត់ធ្មត់ខ្ញុំមកឈ្មោះចាន់ឌីណាហៅកៅឈ្មោះទួលដែលមកខេត្តពិសីអនុចំណាយពេលអានសភៅឆែកអ៊ីនធឺណិតច្រើនមែនទែនហើយសូមឲ្យទៅស៊ូមុតភ័ក្រនៅក្នុងសាលាមុតរួមសាលាទៀតខ្ញុំបានត្រៀមខ្លួនដូចជាប្រាជ្ញាហើយនឹងស្មារតីហើយនឹងកម្លាំងចិត្តពីក្រុមគ្រួសារគឺខ្ញុំនឹងប្រើអស់នៅពេលដែលខ្ញុំប្រកួតនៅក្រុមលុយ9នេះគឺខ្ញុំមិនមានការរៀថយចិនិចខ្ញុំគិតថាខ្ញុំខ្លាំងជាងគេហើយប្រកែកជាងគេជំនាញរបស់ខ្ញុំតែម្ដងគឺនិយាយហើយសួររកផ្លូវសួររកហេតុផលចា៎នាងខ្ញុំឈ្មោះសួរសមាលីនាងខ្ញុំជាបេក្ខជនមកពីខេត្តបាត់ដំបងខ្ញុំមានភាពរហ័សរហួនខ្ញុំចូលចិត្តដើរលឿនហើយខ្ញុំចូលចិត្តធ្វើអីដែលចំណាយពេលតិចតែបានផលច្រើនខ្ញុំបាទឈ្មោះហងសុខារោមកពីខេត្តខេត្តកណ្ដាលក្នុងក្រុមនៅដែលនៅក្នុងកំពង់ចាមហ្នឹងគឺមានតែខ្ញុំ2នាក់អញ្ចឹងខ្ញុំជាមនុស្សមានសំណាងទី1ដែលអាចមកចូលរួមប្រកួតប្រជែងកម្មវិធីលុយ9 Super Hero នឹងបានជំរាបសួរនាងខ្ញុំឈ្មោះសេស្រីភាមកពីខេត្តកំពង់ចាមភ័យខ្លះសុវ័យខ្លះអរខ្លះចាតែសង្ឃឹមតែឈ្នះខ្ញុំត្រៀមខ្លួនជាស្រេចហើយក្នុងការជោគជ័យហ្នឹងហើយខ្ញុំសង្ឃឹមថា 100% ចំពោះការជោគជ័យហ្នឹងការរំពឹងទុករបស់គេនិងការរំពឹងទុករបស់ខ្ញុំវាដូចតែគ្នាថានឹងឈ្នះត្រឡប់ទៅវិញប៉ុន្តែពេលប្រកួតអីវាប្រែប្រួលអីមួយទៀតអាហ្នឹងតាមនឹងហើយប៉ុន្តែពេលហ្នឹងខ្ញុំសង្ឃឹមថាខ្ញុំឈ្នះកុំបដោប៉ុតណាទស្សនាការចាប់ដើមការប្រកួតលុយ9 Super Hero បន្តពីសម្រាប់រួចសូមស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីលុយ9ពេលវេលាដែលរន្ធត់និងគួរចាប់អារម្មណ៍ដែលទស្សនិកជនកំពុងរង់ចាំឥឡូវបានមកដល់ហើយចាសកម្មភាពពួកគាត់មានអីគេខ្លះពួកគាត់នឹងចាប់ផ្ដើមដោយវិញ្ញាសាទី1ហើយចង់ដឹងថាតើក្រុមណាជាអ្នកឈ្នះយើងទៅមើលសកម្មភាពគាត់ទាំងអស់គ្នាអ
ង្កាន់លុយ9 Super Hero ឥឡូវនេះយើងសូមណែនាំពីលក្ខន្តិកៈនៃការលេងហ្គេមរបស់យើងសិនយើងបានជ្រើសរើសមិត្តយុវវ័យរបស់យើងចំនួន3ក្រុមគឺក្រុមលឿងក្រុមខៀវនិងក្រុមសអ្នកទាំងអស់គ្នាត្រូវស្វែងរកទីតាំងចំនួន6កន្លែងក្រុមណាដែលទៅដល់ទីតាំងចុងក្រោយហើយមុនគេបង្អស់គឺជាក្រុមដែលឈ្នះនៅពេលដែលដល់ទីតាំងនីមួយៗអ្នកទាំងអស់គ្នាគឺមានភារកិច្ចមួយដែលត្រូវធ្វើចប់ភារកិច្ចនោះទើបមានសិទ្ធិបន្តទៅវគ្គបន្ទាប់ទៀតហើយខាងមុខអ្នកទាំងអស់គ្នាគឺមានកាតាបមួយហើយនៅក្នុងនោះគឺមានសម្ភារៈមួយចំនួនដែលអ្នកទាំងអស់គ្នាអាចនឹងត្រូវការវានៅពេលដែលយើងប្រកួតប្រជែងក្រុមនីមួយៗគឺទទួលបានទឹកប្រាក់ចំនួន 60,000 រៀលអ្នកទាំងអស់គ្នាគឺមានទូរស័ព្ទដៃមួយក្នុងនោះមានទឹកប្រាក់ចំនួន $1ហើយទាំងអស់គ្នាគឺអាចខលទៅកាន់នរណាម្នាក់ដែលអ្នកគិតថាអាចជួយអ្នកនៅក្នុងបេសកកម្មហ្នឹងហើយអ្នកទាំងអស់គ្នាក៏អាចខលមកក្រុមការងាររបស់យើងបានចំនួន2ដងសុំលៃវាបានត្រឹមត្រូវហើយគិតថានៅពេលណាដែលយើងចាំបាច់ថាត្រូវខលមកក្រុមការងាររបស់យើងត្រៀមខ្លួនហើយណើហើយថ្ងៃនេះគឺជាបេសកកម្មទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើបេក្ខជនយើងត្រូវស្វែងរកពិធីករលុយ9នៅកន្លែងមួយដែលកសាងឡើងក្នុងឆ្នាំ1935ហើយទីនោះមានជាការលក់ដូរការបដូរប្រាក់ការលក់ផ្កាហើយនៅជុំវិញនោះមានសេវាដឹកអ្នកដំណើរទៅតាមខេត្តទៀតផងទីកន្លែងនោះគឺជាផ្សារធំថ្មីហើយយុវជនលុយ9របស់យើងត្រូវតែស្វែងរកអេននីតែវាមិនជារឿងងាយស្រួលទេព្រោះថាយើងមានក្រុមការងារលុយ9ដែលគាត់ចាំបន្លំធ្វើជាអេននីនៅទីនោះត្រៀមអស់ហើយណោះទាំងអស់គ្នាហើយហើយ1 2 3ចាប់ដើមបេសកកម្មទី1នេះផ្លូវធំនេះណាឥឡូវយើងដើរតាមនេះទៅតាមផ្លូវធំផ្លូវធំផ្លូវធំនេះសូអាវូអាវូបើມັນមកវាំងហ្នឹងគុកទៅខ្លាំងនេះហើយគឺយើងត្រូវបត់ស្ដាមបន្តិចចឹងជាមិនមែននៅកន្លែងកសាខាងបរិញ្ញអឺមានទៅតាមអូសៃអ្នកផ្សារអូដល់ផ្លូវផ្លោះNo, lại một bốn ạ. Cái gì? Thử ơi. Nhà xa mau thay congratulations. Crom A so đằng khiếu ba mà đọc lại trăm trâu ơi. Hãy cho Crom lương vinh nơi nè. Lại nó mình được ca lúc ấy như mà. Và hai giờ nó lại mình start time rồi. Nó có ấy, thân ra. Hạt đăng anh ạ. Hạt đăng luôn.បានមកក្រុមអាសរនឹងខៀវវិញម្ដងចាំមើលថាអ្នកណារកឃើញអេននីមុនគេញ៉ែអាចហៅតទៅទៀតបានតែជាមិនខ្ញុំឯងគាត់ទៅអាយដែរបងបងហោមអូយយ៉ាងទៅបងអូយយ៉ាងត្រូវទៅរកវិធីកោស្រីមនុស្សស្រីឃើញពាក់អាវពាក់អាវប្រហែលជាពណ៌ក្រហមណ៎ណ៎ណ៎បងខ្ញុំបេក្ខជនលុយ9ហ្នឹងបងមានកម្មវិធីអីចង់ខ្ញុំធ្វើឲ្យខ្ញុំដល់កូនដៃហើយខ្ញុំមែនផងមែនទេបងអើយសួស្ដីបងបងមានកាយកាយខ្ញុំធ្វើអត់តទេបងខ្ញុំគិតថាបងហ្នឹងខ្ញុំទាយប្រើអត់ខ្ញុំខប3ដងស្វាគមន៍សម្រាប់អ្នកទាំងអស់គ្នាអូសាទីសំណើថ្នាក់អ្នកទាំងអស់គ្នាគឺជាក្រុមទីម៉ានដែលមកដល់ទី1ប្រកាសទេប្រកាសចាយេសសួស្ដីបងប្អូនឥឡូវនេះខ្ញុំមានភារកិច្ចមួយសម្រាប់អ្នកទាំងអស់គ្នាធ្វើបាទបងចាអញ្ចឹងចាំផ្លែណាចាឥឡូវយើងគ្រៀបគម្រោងការទី2នៅពេលយើងបានឡើងហើយយើងត្រូវគាត់ដើមមួយទៀតយើងគិតថាយើងជួលម៉ូតូឲ្យយើងហត់ណាយើងអស់កម្លាំងហើយមែនទេយើងសាប់ពីកន្លែងយើងអាចជួលទៅទុកបានអើយើងទៅវិភាគទៅលើឲ្យតម្លៃទុកហើយនឹងតម្លៃម៉ូតូសិនតាមមួយណាថ្លៃជាងយើងមើលទីតាំងដែលយើងត្រូវទៅសិនមុននឹងយើងមើលនេះណាមើលក្រុមសនេះវិញខំផងដល់ហើយមិនទាន់បានមានសាផងគាត់រៀបចំគម្រោងទៅវគ្គបន្តបាត់អីដូចមិញណាហ្នឹងបើសិនជាឆ្ងាយជាងយើងក៏ទៀតអូខេហ្នឹងមានរ៉ាប់រងសុបាយនេះមែនទេព្រោះអីក្រុមមានក្រុមទី1ដែលបានមកដល់កន្លែងកោដដែរខ្ញុំគិតថាក្រុមខ្ញុំឈ្នះហើយក្នុងកម្មវិធីនេះ
ហត់មែនតើមកក៏ប៉ុន្តែនៅតែសុខចិត្តខំប្រឹងស៊ូស៊ូរាល់ទាំងអស់គ្នាទោះបីជាហត់ប៉ុណ្ណាក៏ដោយក៏ខ្ញុំនៅតែតស៊ូដល់ទីបញ្ចប់ដែរចំណែកក្រុមលឿងវិញនៅតែមិនទាន់រកឃើញទីតាំងដែលត្រឹមត្រូវគេត្រូវចាយលុយអត់ឡើយយើងប្រហែលជាដល់ដំណាក់កាលមួយដែលយើងត្រូវចំណាយគាត់ទៅពូននៅណាតាមមកដល់តាមជុំជុំផ្សារវិញអ្នកអរគេរហូតខ្ញុំឃើញហើយអរគេគឺជាក្រុមទី2ដែរម្ដងស្វាគមន៍ក្រុមទី2ដែរហើយចាឥឡូវនេះខ្ញុំមានភារកិច្ចបន្តសម្រាប់អ្នកអរគេក្នុងការធ្វើចាណែតទោះបីជារកឃើញខ្ញុំក៏ដោយបេសកកម្មទី1នៅមិនទាន់ចប់ទេបេក្ខជនត្រូវយកមួកការពារចំនួន2ទៅលក់ឲ្យបានប្រាក់15ដុល្លាររួចយកលុយហ្នឹងមកឲ្យខ្ញុំវិញមួក2 15ដុល្លារអូខេ1 15ដុល្លារឬក៏2 2ហ្នឹងគឺ15ដុល្លារ2 15ដុល្លារចាំមើលក្រុមទាំងពីរនឹងមានវិធីសាស្ត្រអ្វីខ្លះនោះដើម្បីបញ្ចុះបញ្ចោឲ្យគេទិញមួកបាទនៅពេលនេះកម្មវិធីពួកខ្ញុំតម្លៃពួកខ្ញុំហ្នឹងលក់មួក2នេះចំនួន2មួកចំនួន2ហ្នឹងតម្លៃ15ដុល្លារឯងបងហើយតើបងអាចជួយទិញបានអត់បើសិនតែបងឯងអាចទិញមួកហ្នឹងបានពួកខ្ញុំនឹងបន្តទៅកន្លែងមួយទៀតហើយខ្ញុំអត់ត្រូវការហោះពួកខ្ញុំជិះអត់ដល់ចឹងអូបាទអរគុណឯងបងអរគុណច្រើនបងពួកអស់តែ15ដុល្លារឯងពេញមកមួយមានអីថាលេអូពូមានដឹងណាគេត្រូវការមួកឲ្យអ្នករត់ម៉ូតូដប់ឬអីអញ្ចឹងណាមួកសូពួកគាត់យើងទៅលក់ឲ្យក្រុមការងារលុយ9ម៉ោងឯងចំណាយក្រុមខាវវិញអស់មិនព្យាយាមលក់ឲ្យបលទេគាត់បានព្យាយាមលក់ក្រុមការងារយើងទៀតលុយបងបងសង្ឃឹមតិចតិញមួកឯងអត់ទេអូមកអាចពាក់មួកហ្នឹងជីមកអើមកយើជីឡានអូមែនហ្នឹងហើយយើងលក់ឲ្យអ្នកលក់ហ្មងហ្នឹងយើងទៅរកន្លែងណែលក់មួកសម្បត្តិទៀតតែនៅហ្នឹងអត់មានលក់ឯងនៅហ្នឹងអត់មានអត់ទៅពូខ្ញុំចង់សួរតិចនៅម្ដុំហ្នឹងកន្លែងណាគឺលក់មួកអ្ហ៎ពូលក់មួកបាទអូយសង្ឃាយើងមិនអត់មានបងបាទអរគុណណាបងអ៊ំខ្ញុំចង់សួរខ្ញុំចង់សួរតិចបានអត់អ៊ំមួក2ហ្នឹងតម្លៃ15ដុល្លារតែអ៊ំអាចជួយទិញបានអត់ព្រោះឲ្យតម្លៃវាដើមមាន15ដុល្លារអ៊ំអ៊ំអាចយកទៅលក់តបានប៉ុន្តែខ្ញុំមានពេលវេលាដើម្បីយកទៅលក់នៅកន្លែងលក់មួកហ្នឹងណានៅអូសេមិនមានលក់ហ៎អញ្ចឹងមួក2ហ្នឹងតម្លៃ15ដុល្លារបើមិនជាអ៊ំអាចលក់ទិញឲ្យអ៊ំអាចទៅលក់នៅកន្លែងលក់ដើមនេះគឺបានចំណេញព្រោះមួកហ្នឹង10ដុល្លារជាងមួយណាអ៊ំហ្នឹងគឺមួយប្រមាណចាស្អាតហើយមួយតែ7ដុល្លារកន្លះហ្នឹងអ៊ំពីរនឹង15ដុល្លារតាមធម្មតាទី3មួយ10ដុល្លារតែពួកខ្ញុំលក់តែពីរនឹង15ដុល្លារមួយ7កន្លះបើយកមួយពីរនឹង15ដុល្លារអ៊ំបើយើងបើនិយាយទៅបើតម្លៃធម្មតា10ដុល្លារជាងអូចាំមើលគាត់បិចោបិចោបានអត់ណាវាល្អអ៊ំតែបើយើងយកបានតែមួយយើងចង់បានតែមួយបានយកចាំ7ដុល្លារកន្លះចាអរគុណ7ដុល្លារកន្លះអីបើពុំសុំមួយទៀតសុំមួយទៀតអំពុំចាំពេញបាទអូយអរគុណអរគុណយើអើយពួកអីអំកាប៉ិតពួកខ្ញុំមកប្រកម្មធី109ណាដើម្បីលក់មួកហ្នឹងហើយបើសិនពួកខ្ញុំលក់ឈ្នះខ្ញុំនឹងបានលុយដើម្បីជួយសហគមន៍ផងខ្ញុំមកអំគ្នាគ្រប់គ្នាគ្រប់គ្នាអំមកគ្រប់គ្នាមានពោអីខ្លះមាន2000ហ្នឹងអំចាអំជើងជួយទិញអត់ខំបាទអរគុណអំបើគិតលុយខ្មែរ30000អស់ហើយបងអត់ចប់ចិត្តតែខាងបាក់អើពេញនឹងហើយចាបាទខ្ញុំអោបិចបងអំជួយទិញហើយចិត្តអំចង់ទិញមួកឲ្យកូនខ្លាំងដូបាទអរគុណអំអរគុណច្រើនជិះម៉ូតូទៅពាក់មួកសម្រាប់បាទអរគុណអំយើងឲ្យគាត់អានេះដល់ប្រាក់អើត្រូវឲ្យគាត់មើលចាំមើលក្រុមខៀវគាត់លុយចាញ់អត់ដុល្លារវិញត្រូវឯងបាទចិត្តមកដល់ហើយមានតែផ្សារអូសៃឯងមើលទៅពេលហ្នឹងដូចជារឹកនឹកទៅវាប្រហែលឃើញឯងនោះគេលក់ការលក់អីហ៎អាឡើអង្គសុំយកលុយមកអង្គបើអីចឹងកញ្ញាអត់ទៅណាអង្គអត់ទៅណាយើងថាអូជួយទៅឲ្យគេវិញយើងឲ្យលុយផងហ៎10ដុល្លារមិញឲ្យគាត់កូនឯងតង់ចេះតង់ទៅទៅកន្លែងខ្លួនតង់អូដល់លុយយ៉ាងគេកាត់ទៀតទៅបងសុំដល់ឲ្យ20ដុល្លារមកយកក្តារ
sâm cả đạp đạp đời nào nâng ngày dương mà dương bên pram đời nào ok ok bông bông ở nhung lụa ban này đạp pram đời lá bông chân nhung chơi công ty mát bông tìm muối trong khi ấy rồi vô tới cất lôi du bách nè từ mà cào công so tại bẩn tết chứ bật chỉ đai đo lại bẩn tai chẳng nè còn nói tới lươn chừng rồng lươn đây anh em hai kì rạn tì chết rồi này chắc này bật tiệp sạp mây nghe sạp mây chắc những cái phần quan sát bằng việt can na ta là bỏ na đầy du cứ là bởi vậy complex តាមដាន loy9 super hero នៅសប្តាហ៍ក្រោយហើយជម្រើថាក្រុមពណ៌លឿងតាមក្រុមពណ៌សនឹងពណ៌ខៀវតន់អោះយើងនឹងទៅទៅនឹងចាំមើលថាតើក្រុមពួកគាត់ជួបឧបសគ្គអីខ្លះហើយគាត់ដោះស្រាយវាដោយរបៀបណាដើម្បីក្លាយជា loy9 super hero របស់យើងពិតមែនហើយហើយនៅសប្តាហ៍ក្រោយ complex រងចាំទស្សនាទាំងអស់គ្នាក្រុមពួកគាត់មានអ្វីដែលប្រន់ធត់ហើយអស់ចាស់ជាងនេះទៅទៀតមែនទេយ៉ារ៉ូបាទអរមានបានចុះឈ្មោះរួមមកឌីសវ៉ាន់ដើម្បីបង្កើតកំណត់ត្រាភពលោកហើយនៅហើយហើយហើយចុះយ៉ារ៉ូហ៎ហើយតាមពីដើមហើយចុះទស្សនិកជនទាំងអស់គ្នាមានបានចុះឈ្មោះចូលរួមរួមមកឌីសវ៉ាន់ដើម្បីបង្កើតកំណត់ត្រាពិភពលោកហើយនៅរអាចប្រាប់ពីរបៀបចុះឈ្មោះរួមពីបានទេកំពុងតែហៅប្រាប់អីហ្នឹងណាសម្រាប់ទស្សនិកជនទាំងអស់គ្នាដែលអត់ទាន់បានចុះឈ្មោះចូលរួមរួមមកឌីសវ៉ាន់សូមចូលទៅកាន់កន្លែងផ្ញើសាររួចវាយផ្កាយលេខ9ដកឃ្លាឈ្មោះរបស់លោកអ្នកដកឃ្លាខេត្តឬក៏ក្រុងដែលលោកអ្នករស់នៅរួចផ្ញើមកកាន់លេខ095-999-119 ឬក៏097-939-699ហើយមានវិធីម្យ៉ាងទៀតក្នុងការចុះឈ្មោះរត់ពួកគាត់គាត់នឹងចូលទៅកាន់គេហទំព័ររបស់យើងគឺ www.loy9.com.kh ពួកគាត់ក៏អាចចុះឈ្មោះបានដែរអូយបងនិយាយអញ្ចឹងយារ៉ូឥឡូវដល់ពេលលាទស្សនិកជនទៀតហើយតាមប្រេងផ្នែកសោះក្នុងអូវីស្ដុកដែរមែនតើអត់អីទេរត់សម្រាប់ប្រេងមិត្ត loy9 ណាក៏អាចតាមដានស្ដាប់បន្ត loy9 តាមវិទ្យុតាមមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង12រហូតដល់ម៉ោង1រសៀលតាមរយៈវិទ្យុ FM 103 MHz ហើយសម្រាប់មិត្តយុវ័យទាំងអស់គ្នាបើសិនជាមានមតិអ្វីចង់បង្ហាញឬក៏ចង់ចែករំលែកមកកាន់កម្មវិធី loy9 របស់យើងដែលតាក់ទងនឹងខ្លួនអ្នកផ្ទាល់មិត្តភ័ក្តិក៏ដូចជាព័ត៌មានអំពីភូមិស្រុករបស់លោកអ្នកក៏អាចចូលមកកាន់គេហទំព័ររបស់យើងដែលមាននៅលើកញ្ចក់ទូរទស្សន៍ហើយលោកអ្នកអាចទាញយកវីដេអូផ្សេងផ្សេងពីកម្មវិធី loy9 តាមរយៈគេហទំព័ររបស់យើងផងដែរអរគុណរាល់ការតាមដានទស្សនារបស់អស់លោកអ្នកតាំងពីដើមដល់ចប់ហើយពួកយើងសន្យាថានៅសប្តាហ៍ក្រោយនឹងមានអ្វីដែលរន្ធត់ពិសេសហើយអស្ចារ្យសម្រាប់លោកអ្នកជាបន្តទៀតឥឡូវដល់ពេលដែលយើងត្រូវនិយាយថាជម្រាបលាហើយជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលរាត្រីសួស្តីបាយបាយសូមប្រិយមិត្តរបស់យើងបន្តផ្ញើជារូបភាពរូបថតវីដេអូកំណាប់និងបទចម្រៀងផ្សេងផ្សេងដែលតាក់ទងនឹងប្រធានបទ Hadaway អ្នកគិតថាមិត្តអ្នកឡូយរួចផ្ញើវាមកកាន់កម្មវិធីរបស់យើង